បាទកន្លែងនេះមានន័យថាយើងបង់យើងសងការប្រាក់ទៅគេដែលយើងជំពាក់គេយើងសង់ប្រាក់ដើមដែលយើងខ្ចីគេហើយយើងចំណាយការប្រាក់នៃប្រាក់ខ្ចីពីស្ថាប័នផ្សេងៗជាក់ស្ដែងអញ្ចឹងយើងបង់ចេញពីធនាគារនេះចំនួនប៉ុណ្ណេះយើងបង់ចំនួនប៉ុណ្ណេះនៅក្នុងហ្នឹងគឺបង់ទៅលើអឺប្រាក់ដើមដែលខ្ចីពីធនាគារបង់ទៅលើការប្រាក់ដែលជំពាក់គេបង់ទៅលើការប្រាក់ដែលអឺខ្ចីពីស្ថាប័នផ្សេងចំណាយអឺយើងចំណាយទៅលើការផ្សព្វផ្សាយមុខរបរអនុទានចំណាយផ្សព្វផ្សាយមុខរបរផ្គត់ផ្គង់ទីផ្សារហើយនឹងចំណាយលើការផ្សព្វផ្សាយបាទមុខរបរផ្គត់ផ្គង់នេះចំណាយសកម្មភាពលើការផ្សព្វផ្សាយផ្គត់ផ្គង់នេះចំណាយលើការផ្សព្វផ្សាយចំណាយលើការផ្សព្វផ្សាយមុខរបរផ្គត់ផ្គង់ចំណាយបេសកកម្មអូខ្ញុំអានខុសសំទោសអានអត់ត្រូវវាអញ្ចឹងបានយើងឆ្ងល់មកវាដូចគ្នាបាទអញ្ចឹងយើងចំណាយចេញពីសាច់ប្រាក់ក្នុងដៃអានេះយើងចន្លោះដោយសារតែខ្ញុំបានលុបប្រតិបត្តិការមួយចំនួនចេញខ្ញុំធ្វើតេស្តទៅវាត្រឹមត្រូវហើយខ្ញុំដកវិញទៅអូខេអានេះយើងទទួលលុយចូលក្នុងធនាគារហើយយើងកាត់ទុកពន្ធបាទយើងទទួលលុយចូលធនាគារហ្នឹងដោយសារតែយើងខ្ចីប្រាក់ពីធនាគារជារៀលហើយយើងខ្ចីប្រាក់គេអញ្ចឹងយើងបានជាប្រាក់យើងជាពាក់គេណាយើងបានជាប្រាក់ចូលធនាគារខ្ចីប្រាក់ពីធនាគារអញ្ចឹងដោយសារតែយើងមានចំណូលអញ្ចឹងត្រូវធ្វើការកាត់ពន្ធកាត់ទុកចំណូលសម្រាប់ពន្ធកាត់ទុកទៅលើចំណូលនេះអញ្ចឹងគេកាត់ពន្ធយើងយើងមិនមែនគេកាត់ពន្ធយើងទេយើងកាត់ពន្ធដើម្បីទុកបង់ឲ្យរដ្ឋយើងយើងកាត់ជំនួសណាតមកទៀតយើងចំណាយយើងឲ្យទម្លាក់អនុទានណាស្តង់ដារមួយដោយប្រើប្រាស់លុយចេញពីធនាគារយើងអានេះគេហៅថាការប្រាក់ត្រូវទទួលយើងមកគោការប្រាក់ត្រូវទទួលជាមួយនឹងចំណូលអនុទានព្រោះយើងទម្លាក់អនុទានទៅយើងត្រូវបង្គោការប្រាក់អនុទានហើយចំណាយធានារ៉ាប់រងបង្គោធានារ៉ាប់រងនេះយើងកាត់ចំណាយដើម្បីបង្គោទុកពីចំណូលមកគណនីសន្និធិសរីរាង្គបាទយើងទិញហើយយើងទិញជីសរីរាង្គចូលដើម្បីលក់យើងទិញ DAP ចូលដើម្បីលក់ប៉ុន្តែយើងជំពាក់គេទិញដោយជំពាក់គណនីប្រាក់កក់បាទយើងកក់ទៅស្ថាប័នផ្សេងបាត់អ៊ីនហើយយើងបង់ជាសាច់ប្រាក់ក្នុងធនាគារយើងទទួលលុយចូលតាមរយៈគេជួយយើងណោយឬក៏រដ្ឋាភិបាលគេបាទនេះមានន័យថាយើងយកលុយទៅដាក់អន្សំនៅស្ថាប័នផ្សេងនៅនេះយកលុយទិញភាគហ៊ុននៅសហភាពយើងចេញសាច់ប្រាក់ក្នុងធនាគារគណនីមន់សន្តិមន់សន្តិទាបាទយើងទិញសន្តិមន់ទាអស់សាច់ប្រាក់ក្នុងដៃយើងទិញផ្ទះសំណាញ់អស់លុយពីធនាគារយើងទិញកុំព្យូទ័រយើងទិញកម្មសិទ្ធិបញ្ញាអស់លុយពីធនាគារគណនីត្រូវទទួលចំណូលពីទីផ្សារបាទយើងបានចំណូលដោយជំពាក់មុខរបរទីផ្សារគណនីត្រូវទទួលមុខរបរផ្សេងផ្សេងចំណូលពីមុខរបរផ្សេងផ្សេងចំណាយថ្លៃដើមមុខរបរទីផ្សារទៅលើចំណាយមន់ហើយនឹងទាទ្រព្យរយៈពេលវែងមិនមែនសាច់ប្រាក់អានេះយើង យករបស់ទៅប្រចាំនៅកន្លែងគេផ្សេងទៅដើម្បីអូសន្ទុះអានេះមានន័យថាសមាជិករបស់សហគមន៍ទំនើប MAC គាត់ដាក់ប្លង់ដីមកជាអីពុតែជាអីផ្សេងៗដែលមានតម្លៃ90,000អានេះគឺជាគណនីភាគហ៊ុនអញ្ចឹងយើងអាចចុះបញ្ជីដោយគណនីនេះបានសម្រាប់ Mac ដែលគេ deposit ឬក៏គេចូលជាហ៊ុនតាមរយៈដីប្លង់ដីឬក៏ hypothèque អីជាដើមនៅខាងក្រោមនេះគឺយើងទិញម៉ូតូទិញលំមកអស់សាច់ប្រាក់ក្នុងធនាគារយើងចំណាយសម្ភារៈរួមចំណាយបោះពុំចំណាយអនាម័យអស់លុយក្នុងប្រាក់ក្នុងដៃខ្ចីប្រាក់ពីធនាគារក្នុងប្រទេសចំណាយការប្រាក់នៃប្រាក់ខ្ចីពីធនាគារហើយយើងបង់ឲ្យគេបានន័យថាយើងបង់ប្រាក់ដើមតែយើងខ្ចីពីធនាគារបរទេសហើយយើងបង់ការប្រាក់ឲ្យគេយើងបង់តាមរយៈធនាគារប្រាក់សន្សំកំណត់បាទអានេះមានន័យថាយើងសងប្រាក់ដើមសន្សំគេយើងចំណាយការប្រាក់បាទដោយយើងប្រើប្រាស់សាច់ប្រាក់ក្នុងដៃអានឹងរឿងបន្លែកមកបែកហ្នឹងនេះបន្តមកទៀតយើងទទួលបានលុយតាមរយៈចំណូលមួយគេហៅថាដកពិន័យផាកពិន័យដែលគេដាក់អន្សំមកឲ្យដកមុនការកំណត់នេះសាច់ប្រាក់យើងទទួលបានសាច់ប្រាក់ចូលរំលោះគោចំណាយអូខេអានេះពាក់ព័ន្ធនឹងកន្លែងទៅនេះមានន័យថាយើងលក់ម៉ូតូតែមានតម្លៃ45,000ហើយយើងលក់បានតែ1000ក្នុងហ្នឹងគឺម៉ូតូ45នឹងលក់បានតែ18,000ទេអញ្ចឹងនៅសល់ច្រើននៅសល់27,000ទៀតប៉ុន្តែយើងលក់បានតែ1000អញ្ចឹងយើងខាត26,000ហើយកន្លែងនេះគឺនៅពេលដែលយើងលក់ម៉ូតូករណីដែលលក់ម៉ូតូនៅក្នុងរំលោះដែលមិនទាន់ដាច់បែបហ្នឹងកន្លែងការប្រាក់នេះត្រូវចងចាំថាយើងត្រូវដាក់លក់ទ្រព្យរយៈពេលវែងមូលហេតុគឺវាជួយឲ្យកណនាទៅរបាយការណ៍ cash flow គេហៅរបាយការណ៍លំហូរសាច់ប្រាក់បានត្រឹមត្រូវឥឡូវយើងមើលណាឥឡូវយើងមើលបើយើងចូលទៅមើល cash flow នេះ cash flow statement ការលំហូរសាច់ប្រាក់យើងឃើញថាវាត្រឹមត្រូវមានន័យថាកន្លែងនេះបើសិនជាមានតួលេខគឺវាលំអៀងវាខុសកាលណាចេញតួលេខបានន័យថាវាខុសវិញឃើញឥឡូវអត់ចេញតួលេខទេឥឡូវបើខ្ញុំដកអានេះចេញវិញខ្ញុំដកនេះខ្ញុំដកពាក្យនេះចោលចាំមើលវាមានប្រតិកម្មអីឥឡូវយើងចាំអានេះគឺលេខតួលេខ1000ឥឡូវខ្ញុំដកចេញបាទអញ្ចឹងយើងរត់ទៅមើលកន្លែងបាយខាលលំហូរសាច់ប្រាក់ cash flow ឃើញទេឃើញលំអៀង1000នេះបាទអញ្ចឹងវាចងរូបមន្តមកដើម្បីរៀបចំអញ្ចឹងកន្លែងហ្នឹងយើងត្រូវការចងជាកន្លឹះមួយដើម្បីឲ្យសាច់រឿងហ្នឹងវាត្រឹមត្រូវមានន័យថាមានតែចំណុចកន្លែងហ្នឹងមួយដែលយើងត្រូវចងចាំពីបើប្រើប្រាស់ប្រព័ន្ធនេះខ្ញុំនឹងកត់សម្គាល់ទុកឲ្យដើម្បីយើងឲ្យតែរឿងតាក់ទងនឹងរឿងលក់ទ្រព្យគឺយើងត្រូវប្រយ័ត្នកន្លែងហ្នឹងអញ្ចឹងយើងវាយយើងគ្រាន់តែចុចលើកន្លែងហ្នឹងមកហើយយើងរត់ទៅមើល cash flow យើងគឺ0វិញហើយណា0វិញហើយលេងអីហើយអញ្ចឹងយើងបកមកវិញអញ្ចឹងសរុបមកគឺកន្លែងហ្នឹងមានកន្លែងហ្នឹងគឺមានលក្ខណៈពិសេសបន្តិចណាមានលក្ខណៈពិសេសបន្តិចដែលយើងត្រូវកត់សម្គាល់បាទបន្តទៀតទៅយើងទទួលបានសាច់ប្រាក់ហើយចំណូលពីការលក់អេតចាយអាហ្នឹងលក់អេតចាយធម្មតាទេអត់ពាក់ព័ន្ធជាមួយនឹងអាសិតដែលមាននៅសល់រំលោះទេណាអត់អីចំណាយលើការ